បាទសួស្តីបងប្អូនថ្ងៃនេះយើងចេញជន្លេនទៀតហើយនេះពូជជន្លេនក្រហមពូជជន្លេនក្រហមយើងចេញឲ្យមកវាស្រួលចិញ្ចឹមអាពូជនេះផលិតជីបានច្រើនកើតលឿនណាពូជជន្លេនក្រហមអញ្ចឹងយើងបាមកកន្លែងវាច្រើនច្រើនណាដាក់ទៅឲ្យមកទៅមកច្រើនពីអូអូអានេះវារៀងអស់ចំណៃវារៀងរាយគ្នាបើយើងដាក់ចំណៃត្បូងត្បូងឲ្យយើងមកបានឹងបានច្រើនមែនតើណាវាផ្ដុំគ្នាដែលយើងវាអស់ចំណៃចេះវាចាប់ដើមរាយគ្នាបើដាក់ចំណៃត្បូងត្បូងមកឲ្យផ្ដុំគ្នាទោះនេះទាំងចំមន់ចំទាត្រី